ឥឡូវនេះមក8កណ្ដាលចាំផេកបងប្អូនខ្ញុំសូមកាយ caption ដាក់ link ចូលទៅ Telegram តិចបងប្អូនណាអត់តានបានចុចចូលក្នុងក្រុម Telegram ចាំចុចផងបាទអឺអូខេ copy មួយសិនបងប្អូនថ្ងៃនេះយើងជែកគ្នាប្រធានបတ်គឺហេតុអីបានបងប្អូនទៅពេ មានមិត្តភក្តិខ្ញុំ3-4នាក់ក៏អាចហ៊ានឆ្លើយទេពីពួកក៏ដឹងថាឲ្យតែសំណួរខ្ញុំសួរដូចម្ដេចដូចម្ដេចច្រឡំគេហើយមិនរបូតឆ្លើយចេះមែនតើខ្ញុំក៏ចង់ប្រាប់បងប្អូនថាវាមិនសម្ាញ់ដូចបងប្អូនឆ្លើយថាទៅពេលដូចស្អាឈឺទេវាមិនចឹងទេបងប្អូនបាទបងប្អូនណាខ្ញុំបានដាក់ link នៅក្នុង caption ខាងលើបងប្អូនណាដែល nhi ha dal អត់តើប okay. ានចុចចូលទៅក្នុងក្រុម Telegram <teachers> បងប្អូនអាចចុចដើម្បីទទួលបានពព័រមានថ្មីថ្មីពីវគ្គសិក្សាខ្ញុំដាក់នោះនេះមិនបានពីអត់សូមចាំមួយភ្លែតហេបងប្អូនចូលមកជើណាអូខេអពពីបានតាអូខេ អរគុណសម្រាប់ពេញខមមិនហើយកែខេបសិនមិញតិចមិញភ្លេចដាក់លីងចូលទៅក្នុងក្រុម Telegram បងប្អូនអាចចុចឥឡូវក៏បានហើយពី3 5នាទីទៀតចាំយើងជជែកគ្នាថាតើហេតុអីបានបងប្អូនទៅទៅពេទ្យហើយទីទៀតខ្ញុំអានខមមិនបងប្អូនខ្លះមួយចំនួនអត់អស់ទេដូចថាគាត់ខមមិនច្រើនបងប្អូនចូលចិត្ត200ខមមិនដល់ខ្ញុំហូរល្ងាចដែរហើយបើតើសប្បាយចិត្តដូចថាបងប្អូនចូលរួមហើយខ្ញុំឃើញបងប្អូនព្យាយាមមានបងប្អូនខ្លះគាត់គាត់ព្យាយាមសរសេរច្រើនគាត់រាយរាប់ថា ទៅពេទ្យដល់រសាយចេះរសាយចេះចេះជាងទៅអញ្ចឹងអាចេះចេះគាត់ហ្នឹងអាហ្នឹងជាចម្លើយរបស់គាត់ប៉ុន្តែអវ័យរកខ្ញុំនឹងបកស្រាយស្រាយជូនបងប្អូនឥឡូវនេះគឺជាចម្លើយរបស់ខ្ញុំហើយគឺអវ័យដែលខ្ញុំចង់ឲ្យបងប្អូនដឹងបាទពេលបងប្អូនដឹងចម្លើយមួយនេះបងប្អូនមួយចំនួនបាទពេលដែលគាត់យល់ចម្លើយមួយនេះបងប្អូនមួយចំនួនអាចរហូតដល់ប្រហែលជាអាចធ្វើស្អីថ្មីមួយសម្រាប់ជីវិតខ្លួនឯង ហើយជិតបងប្អូនអាចរហូតដល់ពេលខ្លះស្អែកឡើងបងប្អូនកែប្រែជីវិតល្អណាស់បន្តិចទៀតខ្ញុំបាទរំភើបថាបងប្អូន100%ដែលកំពុងស្ដាប់និងស្ដាប់ពេលក្រោយយល់ហើយទទួលបានផលដោយអ្វីដែលខ្ញុំរំភើបទេបន្តែយ៉ាងណាខ្ញុំជឿថាយ៉ាងហោចណាស់មានខ្លះបងប្អូនហើយជម្រាបបងប្អូនសាទៀតវាមិនមែនសាមញ្ញដោយបងប្អូនថាទៅពេលដែលស្អាខ្ញុំឈឺទៅពេលដែលស្អាខ្ញុំត្រូវផលិតទៅផលិតសុខភាពទៅពេលដែល ខ្ញុំធ្វើការនៅហ្នឹងបាទមានមានបងប្អូនខ្លះថាខ្ញុំធ្វើការនៅហ្នឹងបាទខ្ញុំធ្វើពេទ្យហើយមានបងប្អូនខ្លះរហូតដល់លួចឆ្លាញ់អ្នកគ្រូពេទ្យមានបងប្អូនខ្លះលួចឆ្លាញ់គ្រូពេទ្យបាទអ្នកគ្រូពេទ្យហើយបងប្អូនអ្នកខ្លះទៅធ្វើការទៅអីហ្នឹងទៅបាទអញ្ចឹងបានខ្ញុំដឹងថាអីមានគ្រូពេទ្យមើលខ្ញុំដែរណាបំងខ្ញុំមិនមែនចង់ប្រឆោតបងប្អូនទេតែខ្ញុំទី1 បំងខ្ញុំធំតែមានបងប្អូននេះឈ្មោះបងរីដាព្រមហ្នឹងក៏ថាអ្នកគ្រូពេតស្អាតចូលទៅខមមិនហ្នឹងក៏តែខមមិន4នាទីមុនហ្នឹងនេះមានបងប្អូននិយាយខ្លះថាចង់រសបាទទៅពេតដូចថាចង់រសបងប្អូនបាទអឺបំងខ្ញុំនៅក្នុងការស៊ូសំណួរនេះខ្ញុំមានពីរទី1ខ្ញុំចង់ឲ្យខួរក្បាលបងប្អូនចាប់ដើមដំណើរការហេតុអីបងប្អូនអឺខួរក្បាលដំណើរការពេលយើងប្រើវាបងប្អូនអាចដាល់គិតអីសោះហើយពេលខ្លះសំណួរប្រភេទនេះគឺជាសំណួរសម្ាញ់សម្ាញ់បំផុតដែល ដែលហាក់ដូចជាដើមរុក្ខជាតិនៅជុំវិញផ្ទះបងប្អូនយើងអត់ដឹងថាវាត្រូវឆ្នាំអីខ្លះទេប៉ុន្តែបើបើតាមយោងនិយាយថាតាមខ្មែរខ្ញុំចង់មានថាចាស់បូរាណខ្មែរយើងគឺមានរូបប្រមណ្ឌឆ្នាំដឹងថាដើមនេះត្រូវឆ្នាំអីដើមនេះបូកចុះគ្នាជាមួយអានេះត្រូវឆ្នាំអីចឹងទៅ អក្ខរម្គខ្ញុំខ្ញុំបំដឹកដែរបងប្អូនប្រគថាខ្ញុំនិយាយនេះមិនដូចមានន័យថាឲ្យបងប្អូនទៅទៅជឿឆ្នាំខ្មែរឬក៏យ៉ាងម៉េចប្រះចាក់ពីពេទគេបច្ចេកាកាវិជាសម័យឥឡូវទេខ្ញុំគ្រាន់តែចង់មានន័យថាពេលខ្វះបងប្អូនភ្លេចមើលតែជុំវិញខ្លួនឯងនឹងដែលធ្វើឲ្យបងប្អូននឹងបាត់បង់មើសក្តានុពលរបស់ខ្លួនហើយរហូតដល់បាត់បង់មើ Benefit មួយចំនួនទៀតពេលខ្វះបងប្អូនប្រឹងពាក់កដារជីវិតបងប្អូនប្រឹងឲ្យដឹងថាធ្វើអីទេបាទប្រឹងពាក់កដារជីវិត ហាក់ដូចជាបងប្អូនច្នាយពេលនៅកដាលសមុទ្រអឺរອບឆ្នាំហើយនៅតែអត់តានបានផលហើយជាពេលដែលបងប្អូនមានអារម្មណ៍ថា exhausted hot ធុញហើយសួរហ៊ុនឯងថារູ້ទៅអីហើយសួរហ៊ុនឯងថាអង្កាលបានបសារបងប្អូនរហូតដល់ពេលខ្លះពេលខ្លះយើងយើងលេងចង់ប្រឹងលេងចង់ប្រឹងយើងចេះតែคิด asking នៅតែសួរសួរសួរថាហិកាកាលហានវាប្រសាបាទអញ្ចឹងខ្ញុំមានដល់2ហ្នឹងឯងគោបងប្អូនខ្ញុំហើយថ្ងៃនេះយើងនឹងចែកគ្នាវាហ្នឹងខ្ញុំមើលវីដេអូទីមកអូខេបងប្អូនដែរតែជួយចែកលេខសាយវីដេអូម្នាក់មួយម្នាក់ពីរទៅបងប្អូនអាចយើងចូលរួមគ្នាលឿនបន្តិចថ្ងៃនេះខ្ញុំមានពេលខ្លីជាមួយនឹងបងប្អូនបងប្អូនណាដែលអត់បានចុចចូល link នៅក្នុង caption ដែលខ្ញុំដាក់ឬក៏ខ្ញុំកំពុងតែ pin នៅក្នុងផ្ទុំរបស់ម៉ានេះបងប្អូនអាចឃើញ link Telegram ចុចចូលទៅដើម្បីទទួលបានព័ត៌មានថ្មីថ្មីពាក់វិកស បាទថ្ងៃនេះមានរូបអឺ Statue of Liberty នៅញ៉ាហារ៉ូអាមេរិកអឺទៅពេតគឺដើម្បីមើលពេតបាទមកបងប្អូនឆ្ល ্লাই មកឥឡូវឥឡូវអ្នកណាគេដែលមិនទាន់បានឆ្ល ্লাই ថាហេតុអីបានត្រូវទៅពេតបងប្អូនហេតុអីបានបងប្អូនទៅពេតបងប្អូនទៅពេតដោយសារអីគេបាទបងប្អូននៅនៅរោងចាំមើលខ្ញុំឲ្យចាប់ទៅខ្ញុំមានពេលខ្លីមែនទែនសម្រាប់បងប្អូនថ្ងៃនេះ អែកសូមរំខានពេលបងប្អូនច្រើនទេខ្ញុំដឹងថាបងប្អូនកំពុងងុយដេកហើយប្រហែលជាចង់ធ្វើអ្វីផ្សេងប៉ុន្តែយ៉ាងណាខ្ញុំគាត់តែចង់បកស្រាយនៅសំណួររបស់ខ្ញុំតែបងតែខ្ញុំបានផុសកាលពីថ្ងៃមិញហើយខ្ញុំខេបងប្អូនមានចំណាប់អារម្មណ៍ទៅលើវាច្រើនហើយខ្ញុំចង់ចែករំលែកទៅលើបងប្អូនប៉ុន្តែសូមបងប្អូនចូលរួមជាមួយខ្ញុំតិចទីមួយចែករំលែកវីដេអូនេះហើយទីពីរជួយខមមិនឆ្លើយឲ្យខ្ញុំតិចមកឥឡូវបងប្អូនណាអត់បានឆ្លើយអាចជួយឆ្លើយនៅក្នុងនេះដើម្បីខ្ញុំអានខមមិនបងប្អូនតោះអ hay dangerous king គាត់ថាទៅពេដើម្បីទៅសួរសុកទុកគាត់បាទទៅពេប្រហែលគាត់ថាសួរសុកទុកគាត់នឹងគឺសួរសុកទុកពេបាទតោះទៀតបងប្អូនហើយវិសាលវិសាលគាត់និយាយថាទៅពេដោយសារអឺយើងមិនចេះថែសុខភាពបាទទៅពេដោយសារផ្ដាសាយឡាយសុភត្រាអឺតង់ប្រាក់ដោយសារចង់ឲ្យពេជួយដោះស្រាយ អឺបញ្ហាផ្លូវកាយអូខេតោះថ្ងៃនេះយើងពិភាក្សាគ្នាបន្តិចបងប្អូនណាបាទសំណួររបស់ខ្ញុំគឺបងប្អូនទៅពេទ្យធ្វើអីបងប្អូនអាចជួយឆ្លើយប្រដៅៗមកហើយខ្ញុំអានខមមិនបងប្អូនដោយគណៈពេទ្យនេះយើងកំពុងតែរង់ចាំបងប្អូននៅទីទៀតអញ្ចឹងយើងយើងស្វាគមន៍គ្នាបន្តិចបងប្អូនបាទទៅពេទ្យនៅពេលឈឺបងល្អល្អនៅពេលអឺទៅពេទ្យចង់ពិគ្រោះជំងឺបាទ បងបងខ្ញុំហាប់ខ្ញុំសូមហៅបងទាំងអស់ចុះដោយសារខ្ញុំមើលអត់ឃើញមុខទេបាទកៅមែងហួរទៅពេតពីគ្រូជំងឺរិនកឹមខេកគំខាន់ទៅពេតដើម្បីចង់ដឹងពីជំងឺភីរ៉ាត់ដោយសារយើងមិនមែនជាពេតបាទទៅពេតដោយសារយើងមិនមែនជាពេតបាទចម្លើយសោះតែមិនខុសទេបងបងរវីទៅពេតដោយសារយើងមានបញ្ហាបាទ dangerous king មិនគាត់ឆ្ល lãi ម្ដងហើយឥឡូវគាត់ឆ្ល lãi ម្សារទៀត ទៅពេលដើម្បីអប់រំថាវិការមនុស្សធម៌បងប្អូនថ្ងៃនេះខ្ញុំនឹងប្រាប់ចម្លើយដែលអាចផ្លាស់ប្ដូរជីវិតបងប្អូនបើសិនជាករណីបងប្អូនស្ដាប់ទៅហើយមានអារម្មណ៍ថាវ៉ាវមកមិនអាចគិតពិចារណាសារលើវិញព្រោះវាតន្ទឹងជាមួយជីវិតវាមិនមានតន្ទឹងមួយពេលទេប៉ុន្តែខ្ញុំសួរសំណួរតន្ទឹងមួយពេលបងប្អូនណាហើយដូចខ្ញុំជម្រាបជូនបងប្អូនចឹងវាមិនដែលសាមញ្ញពេកល َهُ ដល់បងប្អូនឆ្ល lãi ថាតើពេលនោះឈ្មោះទេ ចឹងមានន័យថាចម្លើយតទៅទៅភាសាឈឺវាមិនមែនជាវាមិនមែនជាអវ័យដូចខ្ញុំចង់ប្រាប់បងប្អូនទេហើយតទៅពេទ្យដុសាតែចង់មិន្និធសុខភាពក៏មិនជាចម្លើយដែលខ្ញុំចង់ជំរាបទៅបងប្អូនដែរតទៅពេទ្យដុសាឈឺក៏មិនតទៅពេទ្យដុសាក្រុនតទៅពេទ្យដុសាចេះចោះក៏អត់មែនដែរបន្តែយ៉ាងណាតិចទៀតខ្ញុំនិយាយលឿនអ្នកនាងឈឺអូនអឺសួនជូបឈឺអូនហែងសុកនេះសុកនេះតទៅដើម្បីមិន្និធសុខភាពប្រូស្អីប្រូអេកោនមិញនេះប្រូនិតទេតទៅពេទ្យដុសាមានជំងឺបៀតបៀន បងប្អូនណាអត់បានចុចចូលក្រុម Telegram ដែលខ្ញុំភីនខមមិននៅក្នុងការ Live នេះហើយនិងនៅក្នុង Description ខាងលើបងប្អូនអាចជួយចុចម្នាក់មួយទៅដើម្បីចូលទៅក្នុងក្រុមហើយទទួលបានព័ត៌មានផ្សេងៗតាក់ទងមួយវគ្គសិក្សាបាទអត់ want to live ច្រើនខ្ញុំផុសមកពីថ្ងៃម៉ោងម៉ាននេះភ្លេចអាចមកដល់ពេលនេះស្ទើរប្រាំម៉ោងហើយមានបងប្អូនខមមិនចូល200អ្នកជាង អើតើតាពេតមានជំងឺច្រានយ៉ាងបាទតែមើលអ្នកជំងឺទៅអីចឹងទៅនេះអសរចិនគាត់និយាយបាទឈឺឆាយសុខភាពមើលអ្នកជំងឺអីចឹងទៅបាទអសរចិនហើយនឹងស្រន់ហើយនឹងលៀងហងអាចចាំរហូតដល់ចប់នឹងមានអារម្មណ៍ថាប្លែកមួយពេលខ្ញុំជំរាបជូននៅចម្លើយអឺដើម្បីຮູ້បំពេញក្តីសម្ាយមិនតាន់ហើយស្រន់ស្រន់ពោស្រន់ពលបែបខ្ញុំអាចឈ្មោះគាត់អាចដាច់ភាសាគាត់រសេឲញញ៉ៃពេក និយាយអញ្ចឹងបណ្ដោយបាទស្រន់ពលពីពូគាត់សេភីអអសស្អីទេដូចអោតិចអីតិចមិនអីអឺគាត់និយាយថាដើម្បីបំពេញក្តីសម័យມັນតន់ធ្វើហើយមានន័យថាអត់ចង់ស្លាប់មុនក្តីសម័យអត់ចង់ស្លាប់មុនបំពេញក្តីសបិនអត់ចង់អត់ចង់ស្លាប់មុនដល់គោលដៅបាទខ្ញុំពេញចិត្តចម្លើយមួយនេះខ្ញុំពេញចិត្តអ្នកដែលធ្លាប់ឮខ្ញុំនិយាយចម្លើយហ្នឹងបានដឹងថាខ្ញុំពេញចិត្តបាទ អរគុណខ្ញុំសូមពេល1នាទីទៀតបងប្អូនណាកុំឲ្យខាតពេលបងប្អូនយូពេកដើម្បីជំរាបជូននៅចម្លើយដែលលូសិចមួយបន្តែយ៉ាងណាបងប្អូនអាចជួយខមមិនបន្តទៀតអ្នកដែលចូលមកក្រោយសូមជួយខមមិនប្រាប់មកហើយឲ្យបងប្អូននរទេចិត្តបានឃើញផងចំណែកខ្ញុំទៅពេលដើម្បីស្រួលសក្ដុណែជំងើស៊ីឡេស៊ីឡេទៅពេលដើម្បីស្រួលសក្ដុណែជំងើទៅពេលគឺប្រកាសជំមានមូលហេតុច្បាស់យ៉ាងបាទ អឺចនៈស៊ីវចនៈគាត់និយាយថាទៅពេទ្យមានមូលហេតុច្រើនយ៉ាងមិនមែនតែឈ្មោះមួយមុខទេបាទប៉ុន្តែមូលហេតុដែលខ្ញុំប្រាប់គឺចនៈអត់ដឹងវិញបាទប្រូចនៈអត់ដឹងទេប្រដសាមួយនាទីទៀតបងប្អូននិយាយចាប់ដើមខ្ញុំចង់ឃើញចម្លើយបងប្អូនបានពី3ទៀតហើយចាំបងប្អូនចូលរួមឲ្យច្រើនតិចបងប្អូនណាអត់បានចុចចូល link Telegram អាច ចុចចូលទៅហើយដែលខ្ញុំភិននៅក្នុង comment ហើយនិង link នៅក្នុង description ចុចចូលទៅដើម្បីទទួលបានព័ត៌មានផ្សេងៗពាក់សិក្សាវិសាលសៀងវិសាលមកពេទមកពីពេទអត់មករកខ្ញុំបាទត្រឹមត្រូវចំឡាយបងប្អូនត្រូវទាំងអស់បើតែចំឡាយខ្ញុំត្រូវមួយបែបហើយវាជាបំណងខ្ញុំចង់ប្រាប់បងប្អូនយើងមានបងប្អូន100នាក់ចូលរួមពិតជារីករាយមែនតើអបអសាទោ 100អ្នកជាងឡើងទៅឡើងទៅហើយបាទអូខេតោះឥឡូវយើងចូលមកខាត់ពេលយូរបងប្អូនអរគុណសម្រាប់ការចូលរួមក្នុងរិទ្ធិនេះហើយខ្ញុំមានពេលខ្លីមែនទែនជូនបងប្អូនខ្ញុំដាក់សំណួរមួយថាហេតុអីបានបងប្អូនត្រូវទៅពេទ្យបងប្អូនមុននឹងខ្ញុំបកស្រាយសំណួរនេះខ្ញុំសូមនិយាយរឿងនីតិជនមួយជូនបងប្អូន ឬនេទានពិតដែលដែលខ្ញុំជួបប្រទេសបាទថ្ងៃមួយនោះខ្ញុំជិះឡានតាក់ស៊ីពីបាត់ដំបងទៅភ្នំពេញហើយមានពូម្នាក់នោះគាត់ខ្ញុំជិះមកមក5ភ្លឺបងប្អូនម៉ោង4កន្លះ5ភ្លឺមានពូម្នាក់នោះគាត់ជាអ្នករត់តាក់ស៊ីចូល15ឆ្នាំហើយហើយខ្ញុំជិះប៉ាស់គាត់ហើយខ្ញុំក៏សួរនាំអីចឹងទៅដឹងថាគាត់ដឹងរត់តាក់ស៊ី15ឆ្នាំហើយហើយ ហើយខ្ញុំក៏សួរទៀតថាពូបងរថតាក់ស៊ី15ឆ្នាំមានន័យថាប័ណ្ណពិសោធន៍ច្រើនហ្នឹងមែនទេបាទច្រើនហើយខ្ញុំក៏សួរទៀតថាពូអញ្ចឹងបើសិនជាប័ណ្ណពិសោធន៍ច្រើនអញ្ចឹងពូត្រូវការពេលបើកនេះប្រយ័ត្នដែរហីមិនមិនมันប្រយ័ត្នបាទអញ្ចឹងមកតាមខ្ញុំឲ្យតណាមានប័ណ្ណពិសោធន៍ច្រើនហើយក៏ត្រូវតែប្រយ័ត្នដែរបាទអញ្ចឹងរថតាក់ស៊ីបើកឡានមានប័ណ្ណពិសោធន៍ច្រើន100ឆ្នាំក៏ដោយក៏ពេលបើកត្រូវតែប្រយ័ត្នដែរ បេក anyway> ឹមស quen... ៊ូក៏មកសំណួរទៀតមកសំណួរទៀតហ្នឹងក៏ងាកមើលមកខ្ញុំហ្មងហ្នឹងអើអូនលេងសើចមែនបងប្អូនដឹងខ្ញុំសួរសំណួរអីបងប្អូនខ្ញុំសួរក៏ថាចូលបើសិនជាពូមានបដិសោតច្រើនឆ្នាំយ៉ាងហើយហើយពូប្រយ័ត្នយ៉ាងហើយតើតាពូអាចធានាបានទេថានឹងមិនមានបញ្ហាបងប្អូនគ្រាន់តែសួរជាងភ្លិបក៏ងាកមកយើងភ្លាមខ្ញុំថាពូពូក៏ងាកមកឲ្យពងបើកតែយ៉ាអូនលេងសើចអីបងប្អូនបដិសោត បូកជាមួយនឹងភីប្រយ័តប្រយែងក៏យើងនៅតែមិនអាចមិនអាចធានាថាវានៅមិនមានបញ្ហាដែរនេះការបើកបបផ្ដល់ចោះជីវិតបងប្អូនវិញមើលយកអ្វីនេះខ្ញុំចង់និយាយហ៎ក្នុងជីវិតយើងបងប្អូនខ្លះរសនៅបើខ្ញុំរសនៅ30ឆ្នាំជាងហើយបើមិនខ្លះប្រហែលជា20ជាងប្រហែលជាមានបងបងខ្លះអាយុជិត40ហើយ អឺយើងនិយាយថាយើងមានប័ណ្ណពិសោធន៍ច្រើនទាំងអស់នេះចុះប៉ុន្តែសួរថាយើងរាល់ថ្ងៃនេះយើងត្រូវតែប្រយ័ត្នណាប្រយ័ត្នបាទប្រយ័ត្នប៉ុន្តែសួរថាយើងអាចកើតបញ្ហាបានណាអត់ទេបាទអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនគឺគ្រាន់តែចង់ដាស់តឿនទៅបងប្អូនជាទូទៅយើងមិនអាចពឹងទៅលើប័ណ្ណពិសោធន៍អឺឲ្យធានាថាវាមិនមានបញ្ហាទេបងប្អូនអាចយកឧទាហរណ៍នេះ ទៅកឹកគូទៅលើរឿងបងប្អូនធ្វើចំនួនគឹកគូទៅលើរឿងបងប្អូនធ្វើការហើយធំជាងគេនឹងគឺការរស់នៅបងប្អូនបាទប៉ុន្តែសួរថាពេលដែលយើងកំពុងបើកហ្នឹងឧទាហរណ៍ដោយពូដែលខ្ញុំសួរមិញហ្នឹងគាត់បើកបណ្ដាលគាត់ស្ដាប់ចម្រៀងបណ្ដាលអីចឹងទៅគាត់ត្រូវទៅຕົកសិចអត់ទេប៉ុន្តែអវ័យដែលគាត់ត្រូវធ្វើគឺប្រយ័ត្នប្រយ័ត្នដើម្បីអីបើមិនជីមានបញ្ហាគឺវាស្រាលប៉ុន្តែសួរថាគាត់ហ្នឹង wish ប្រាថ្នា ពងចាំងហើយមានបញ្ហាទេអត់ទេគេចបានទេអត់ទេអត់ធានាកើតទេហើយក៏មិនពងដែរតែសួរថាអារម្មណ៍នឹងតាមតឹងអត់អត់ទេបើសិនជាតាមតឹងសួរថាតាមតឹងបានអីវិញបើសិនជាតាមតឹងទៅអត់មានបញ្ហាឧទាហរណ៍យ៉ាងអានឹងចាំតាមតឹងតែបើសិនជាតាមតឹងហើយនៅតែមានបញ្ហាទៀតតាមតឹងធ្វើអីមិនចឹង គ្រាន់តែបងការការប្រុងប្រយ័ត្នរបស់យើងបន្តទៅរួចជាស្រេចតោះដល់នេះបងប្អូនណាអញ្ចឹងខ្ញុំខ្ញុំគ្រាន់តែជូនសារទៅបងប្អូនខ្លីមួយដោយសារមួយរយៈក្រោយនេះខ្ញុំឃើញមានបងប្អូនច្រើនមែនតேដែលក៏ត្រូវអត់ទាន់យល់ពី concept មួយហ្នឹងឲ្យបងប្អូនរហូតដល់ពេលខ្លះបងប្អូនបើកបបជីវិតរបស់ខ្លួនឯងឲ្យ worry បងប្អូនយើងមានពេលឧទាហរណ៍បងប្អូនមានពេលមួយម៉ោងខ្ញុំខ្ញុំលើកឧទាហរណ៍ថាបងប្អូនមានពេលមួយម៉ោងបងប្អូនមានចម្រើសទៅ២ឯង leave your life ឬកវ៉រីបងសិនជិបងប្អូនวอรี่បារម្ភបងប្អូនបានរស់នៅជីវិតខ្លួនឯងទេមានន័យថាក្នុងពេលដើមនេះគឺបាត់ហើយបងប្អូនបារម្ភ5នាទីបងប្អូនបាត់អាយុ5នាទីបងប្អូនបារម្ភ10នាទីបាត់អាយុ10នាទីតោះណាបងប្អូនណាបាទឥឡូវយើងចូលមកសំណួរដែលខ្ញុំសួរថាហេតុអ្វីបានបងប្អូនទៅពេទ្យនៅមានបងប្អូនឆ្លើយខ្លះទៀតខ្ញុំអាចសូមសូមអនុញ្ញាតអាននៅនៅនៅខមមិនបងប្អូនខ្លះអឺ account មួយឈ្មោះមីខ្វាន់បាទឈ្មោះពិរោះមែនតើអឺដែលមិនគួរឲ្យចង់អានទៅពេទស្វែងរោគបំពន់សុខភាពផ្លូវចិត្តបាទเช็ค rock ទៅពេទដើម្បីដឹងពីរបៀបថែសុខភាពបានអានពីទៀតចុះបងប្អូនเช็คរ៉ាម៉ូមកមកមកពីត្រូវការចង់ទៅគាត់ចង់មានន័យបែបហ្នឹងតែក៏សរសេរវាអញ្ចឹងឯង ចឹងខ្ញុំអានឲ្យបងប្អូនយល់សួនសភានាទៅពេទ្យដើម្បីពិបាលជំងឺបាទបងប្អូនបងប្អូនអឺកាពើតបងប្អូនទៅពេទ្យមិនមែនដោយសារបងប្អូនឈឺទេបាទសិនជាពេលបងប្អូនឈឺបងប្អូនមានជំងឺរឹសទី1ទៅពេទ្យទី2ទៅទៅសថាគារអញ្ចឹងបងប្អូនបងប្អូនអត់ចាំបាច់ត្រូវទៅពេទ្យទេមែនទេបងប្អូនយល់ឡានម្ដងទៀតទេ បងប្អូនទៅពេទ្យផលធំមិនមែនដោយសារបងប្អូនឈឺទេឥឡូវខ្ញុំសួរបងប្អូនបងប្អូនញ៉ាំបាយដើម្បីអីបាយយើងញ៉ាំរាល់ថ្ងៃដើម្បីអីបងប្អូនញ៉ាំដើម្បីអីយើងញ៉ាំដើម្បីរស់មែនទេបងប្អូនញ៉ាំអាហាររាល់ថ្ងៃដើម្បីអីដើម្បីរស់មែនទេមានន័យថាមិនមានន័យថាបอดញ៉ាំស្លាប់ ត្រូវអត់មិនមែនបងប្អូនញ៉ាំដើម្បីដើម្បីអឺដើម្បីឲ្យគេហៅបំពេញចំណង់យើងឯងពាក្យខ្មែរមួយពាក្យសភាសិតខ្មែរមួយមានអឺមានគេនិយាយថាកុំស៊ីតាមក្លៀនកុំហ៊ានតាមចង់មានន័យថាបើញ៉ាំញ៉ាំដើម្បីរស់មិនមែនរស់ដើម្បីញ៉ាំទេ បងប្អូនតាមខ្ញុំមកតន់ឥឡូវយល់អត់ខ្ញុំសួរប៉ណ្ណឹងសិនពីព្រោះបើសិនជាបងប្អូនតាមមកតន់បងប្អូននៅតែអត់យល់បំងខ្ញុំខ្ញុំចង់ឲ្យបងប្អូនយល់បាទមានអ្នកខ្លះថាផឹកលេញកៅដូចខ្ញុំទៅយើងញ៉ាំបាយដើម្បីគោលបំងធំតែមួយគត់គឺរសដើម្បីរសមានន័យថាគឺមានសុខភាពល្អហើយអាចមានជីវិតបន្តទៀត រស់មាន២រស់លឺនៅលើក ਰੇ ពេតហើយនិងរស់ធម្មតាមានន័យថាមានសកភពល្អអញ្ចឹងយើងនិយាយថារស់មួយម៉ាត់គឺទាំងអស់បងប្អូនយល់ខ្ញុំនិយាយអត់ខ្ញុំខ្ញុំខ្ញុំនិយាយសភាសិតខ្មែរធម្មតាទៀតកំស៊ីតាមក្លៀនកំហ៊ានតាមចង់យើងញ៉ាំមកល្មមដើម្បីរស់មិនមែនញ៉ាំរហូតដល់អីខូចទ្រុងទ្រីទេ បាទមានបងប្អូនសរសេរខ្ញុំខ្ញុំសុំអានតួស៊ីមទៀតតិច YSL my love personal driving car so i go to hospital because covid or healthy because life not well ខ្ញុំអត់យល់បងសេជាស្អីអត់យល់មែនបងបាទជាអង់គ្លេសអត់ដល់អញ្ចឹង បងប្អូនម្ដងទៀតណាយើងញ៉ាំបាយដោយសារតែយើងត្រូវការຮູ້មិនមែនយើងញ៉ាំដើម្បីយើងចង់បំពេញចំណង់ឬក៏តណ្ហានៃការញ៉ាំរបស់យើងឯងបងប្អូនពេលដែលមកមុនធ្លាប់ញ៉ាំច្រើនចាក់ច្រាលបងប្អូននឹងយល់ពាក្យនេះឲ្យបងប្អូននឹងអាចថយគិតមកវិញពីព្រោះមានបងប្អូនខ្លះគឺកើបកាយញុកកាយញុកធៀបផ្ទិតយើងត្រូវការតែមួយគ្រុបឯងដើម្បីទៅមុខការញ៉ាំញ៉ាំច្រើនពេកគាត់កាត់ណា ខ្ញុំអត់ចង់និយាយទៅលើរឿងសុខភាពខ្ញុំអត់ចង់ពន្យល់អីតាក់តោមួយពេទអីទេខ្ញុំគ្រាន់តែចង់ពន្យល់ទៅលើរឿងជីវិតការធ្វើការហើយនិងរោគសីវិញបាទជាទូទៅពេលបងប្អូនផ្ដោតអីបងប្អូនពង្រឹងអានឹងបើសិនជាបងប្អូនថាញ៉ាំបាយដើម្បីរស់មកល្មមគ្រប់ឧទាហរណ៍មកម្ចានមកល្មមប៉ុន្តែសួរតែឆ្អែតអត់ចិត្តឆ្អែតហើយ បាចិត្តឆ្អែតហើយសួរថាគ្រប់នៅគ្រប់ហើយបងប្អូនបើបាញ់ញ៉ាំផ្ដោតទៅលើឆ្អែតបងប្អូននឹងបន្តញ៉ាំទៀតបងប្អូនបើញ៉ាំដោយសារចំណង់យើងខ្លាំងតណ្ហានៃការចង់ញ៉ាំនេះយើងខ្លាំងយើងបងប្អូនញ៉ាំទៀតប៉ុន្តែបើសិនជាបងប្អូនផ្ដោតទៅលើការរស់បើប៉ុណ្ណឹងរស់ហើយអញ្ចឹងបងប្អូនឈប់ញ៉ាំហើយយល់ខ្ញុំនិយាយទេអញ្ចឹងបងប្អូនឈប់ញ៉ាំហើយអាហ្នឹងហើយដែលគេនិយាយថាកុំស៊ីតាមក្លៀន គ <cum> ំហ៊ានតាមចង់ញ៉ាំបាយមួយចានរស់ហើយអ្នកខ្លះញ៉ាំបីចានដោយសារអីដោយសារលើអាហ្នឹងលើសរស់ហើយពេលញ៉ាំច្រើនពេកដូចឆ្នាំចឹងបងប្អូនឆ្នាំបងប្អូនលើបមួយគ្រាប់ជាពីរជំងឺពីរគ្រាប់ជាបីគ្រាប់ជាប៉ុន្តែបងប្អូនលើបមួយកបងអាហ្នឹងគេយកទៅពេទ្យដូចញុយញឹមចឹងស្ម ਾਈ បងប្អូនញុយញឹមចេះញុយញឹមអីបងប្អូន អ uh, ឺចូលមើលអាព័ត៌មានមួយនោះចិនគេនិយាយថាបើសិននៅជិនគេបរិយមមនុស្សឲ្យចេះញញឹមគេយកចកហើយឲ្យឲ្យគេខំខំយ៉ាងណាខំយូរទៅវាទៅចេះខំខំចកយូរទៅចេះចេះញញឹមញញឹមបងប្អូនញញឹមញញឹមគឺជាអសត់មែនទេបងប្អូនថាលើបងញញឹមគឺជាអសត់ទឹកមួយដែលធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយដែលធ្វើឲ្យអ្នកនៅជុំវិញយើងស្រស់ស្រាយ បន្តែបើសិនជាករណីបងប្អូនញុយញឹមច្រើនពេកនោះបងប្អូនត្រូវការអត់សត្វវិញញុយញឹមកុំញុយញឹមច្រើនពេកញុយញឹមច្រើនពេកគឺថាឈួតអញ្ចឹងបងប្អូនត្រូវការថ្នាំយកទៅពេទ្យណានិយាយលេងខ្ញុំបងប្អូនប៉ុន្តែមែនទេណាបាទកុំគិតឦថាអូយបងគេញុយញឹមគឺជាអសត្វមានណាដើរញឹមដេកញុយញឹមអង្គុយញុយញឹមរហូតចុះអានេះឈួតទេដែរបាទញុយញឹមគឺជាអសត្វប៉ុន្តែបើញុយញឹមច្រើនពេកត្រូវការអសត្វឲ្យបងប្អូនបាទអញ្ចឹងខ្ញុំត្រឡប់ ជាបានទាញអារម្មណ៍បងប្អូនទៅទៅទៅពាកមួយដែលខ្ញុំចង់បញ្យល់គឺផ្ដោតបងប្អូនផ្ដោតអីមកមុនធ្វើអាហ្នឹងបងប្អូនផ្ដោតថាញ៉ាំបាយដោយសារចំណង់យើងចង់ខ្លាំងសួរតឆ្អែតនៅអត់តឆ្អែតទេប៉ុន្តែបើថាក្រប់ក្រប់ហើយបើថាបងប្អូនផ្ដោតទៅលើជីវិតមករស់អូខេមកពេលហ្នឹងយើងញ៉ាំប៉ុណ្ណឹងរស់ហើយប៉ុន្តែបើសិនជាបងប្អូនអត់ផ្ដោតទៅលើជីវិតទេបងប្អូនផ្ដោតផ្ដោតទៅលើមួយទៀតដោយសារចំណង់យើងពោះយើងវា ស <X Johan> ូលុងពោះទៅបាទត្រឹមតែ50%ឯងអត់តាន់បានពេញឯងញ៉ាំទៀត3ចានបងប្អូនធ្វើយូរយូរទៅមានបញ្ហាប៉ន្តែម្ដងទៀតខ្ញុំអត់ចង់និយាយទៅលើសុខភាពធាត់អីណាលើសចំណុចនេះទេខ្ញុំគ្រាន់តែចង់និយាយថាផ្ដោតអញ្ចឹងបើបងប្អូនផ្ដោតអីបងប្អូនធ្វើអាហ្នឹងប៉ន្តែរឿងតែមួយឯងរឿងតែមួយឯងខ្ញុំឲ្យឧទាហរណ៍មួយទៀតទៅលើរឿងផ្ដោតមានមានបរិភោគម្នាក់នោះគាត់ផឹកទឹកសុតមួយដបខ្ញុំអត់មានដបសុតក្នុងចិត្តនេះទេហើយ ទឹកសត10អាវីតាល់1000អីចឹងផឹកហើយគាត់꽌ចូល꽌ចូលទៅក្នុងធុងសម្រាមមានក្មេងរឹសអេបចាយម្នាក់កាន់ស្បောင်းមកនៅក្នុងស្បောင်းគាត់នឹងមានដបទឹកសត20ដបហើយគាត់ទៅយកអាដបដែលបរោះម្នាក់នឹងបានបោះចូលទៅក្នុងស្បောင်းតទៅក្នុង trust bin ធុងសម្រាមយកមកដាក់ក្នុងស្បောင်း អញ្ចឹងគាត់បានដបទឹកសុត21ដបស្រាប់តែមាននារីម្នាក់នោះដើរតាំងតាំងពីណាមកទេឃើញក្មេងហ្នឹងកាន់អឺថងដែលនៅក្នុងហ្នឹងគឺមានកាន់ស្បောင်းដែលនៅក្នុងហ្នឹងគឺមានដបទឹកសុតតែពេលបើកមើលទៅឃើញ20ដបជាងហើយខ្ញុំលើកទៅទីហោទេថាដបទឹកសុតហ្នឹងយកទៅលក់អេបចាយបាន500ចុះអញ្ចឹងបើសិនជា21យើងរាប់ថា20ចុះអឺ500បាន20វាបាន400 នាំ900នារីម្នាក់នោះក៏សុំទិញទឹកដបទកសតហ្នឹងពីពីក្មេងរឹសអេតចាយម្នាក់ហ្នឹងឬក៏ក្មេងធម្មតាប៉ុន្តែគាត់ចេះសន្សំអេតចាយដើម្បីយកទលួសគាត់សួរថាឥឡូវលក់អាដបហ្នឹងឲ្យមីងមកហើយក្មេងហ្នឹងក៏សួរថាមីងមានញ៉ៃយកធ្វើអីមីងហ្នឹងក៏ឆ្លើយថាមីងយកទៅឆ្លាក់ធ្វើជាធូបផ្កាខ្ញុំលើកឧទាហរណ៍ថាធូបផ្កានេះចុះប៉ុន្តែវាមិនមែនចឹងទេដូចសារគាត់ហ្នឹងគាត់មានអា ពីបេបឆ្នៃបដិនអញ្ចឹងគាត់អាចយកដបទឹកសត្នឹងទៅធ្វើជាជារចនាប័ទ្មលៀបឆ្នាំលៀបអីឲ្យទៅទួចអ៊ីចឹងយកតលក់បានមួយមរៀលអញ្ចឹងដបទឹកសត្ន៍វា21ដបគិត20ដបបានហើយអញ្ចឹងឲ្យក្មេងថា500ចុះអញ្ចឹងមួយឯងយកតលក់ឲ្យឯចាយបានប្រហែលមិញឲ្យប៉ុណ្ណឹងក្មេងហ្នឹងក៏ថាប្រហែលប៉ុណ្ណឹងខ្ញុំលក់បាន400ឥឡូវមិញឲ្យ500 ពេលនារីម្នាក់នឹងយកពីក្មេងហ្នឹងទៅគឺនារីម្នាក់នោះក្នុងកលលំងយកទៅដើម្បីតែច្នៃលក់អញ្ចឹងមួយដបបានមួយរៀលឧទាហរណ៍អញ្ចឹងយកទៅច្នៃដេកយបន្ថែមហើយគេសบายចិត្តយកទៅដាក់លើតុកគេទៀត21ដបបាន21រៀលបងប្អូនចាញ់ពីដបទឹកសិត1000ដែលបងរាល់ម្នាក់នោះគាត់ផឹកអស់ទឹកហើយគាត់គិតថាលេងមានតម្លៃហើយគាត់កវត្តចោលក្នុងថុងសំរាម ហើយគ мей ប្រុសម្នាក់នោះគាត់បានទៅរើសដបអេបចៃដបអាដបទៅគេផឹកហើយហ្នឹង21ដបយកទៅលក់បានត្រឹមតែ400 500ទេប៉ុន្តែនារីម្នាក់នោះឃើញតម្លៃនៃដបហ្នឹងផ្សេងគ្នារឿងតែមួយប៉ុន្តែមនុស្ស3នាក់ឃើញផ្សេងគ្នាយល់ទេញ៉ាំបាយមួយចានដូចគ្នាប៉ុន្តែមនុស្ស2នាក់ដែលគិតពីសុខភាពគេញ៉ាំដល់លមមនុស្សដែលមិនគិតពីសុខភាពគេញ៉ាំមួយឆ្អែតចាក់ច្រាលដេកហល់ កន្លះឆ្នាំក្រោយឡើងគីឡូឡាជូនបងប្អូនប៉ុណ្ណឹងតេតតូនជាមួយពាក្យថាបដោតខ្ញុំសង្ឃឹមថាបងប្អូនអស់ចិត្តចុះបដោតព្រោះតែអត់ដល់សំណួរយើងទេហេតុអ្វីបានបងប្អូនទៅបេនខ្ញុំចង់ប្រាប់បងប្អូនថាជាទូទៅបើសិនជាយើងចង់ដោះស្រាយបញ្ហាឬក៏យើងចង់បញ្ហាអីក៏ដោយ ឬក៏យើងចង់សួរខ្លួនឯងឲ្យវាអស់ថាយើងចង់ដាក់គោលដៅថាយ៉ាងម៉េចពេលខ្លះយើងចេះតែដាក់គោលដៅប៉ុន្តែយើងឲ្យដឹងថារឹសគោលនោះយើងត្រូវឆាច់ពីណាយើងតែសួរស្អីគេមុនតោះនេះបងប្អូនហេតុអីបានបងប្អូនទៅពេទ្យបងប្អូនសម័យជាមួយខ្ញុំជាទូទៅយើងទៅពេទ្យយើងអាចទៅពិនិត្យសុខភាពទៅពេទ្យដោយសារយើងចង់ពិនិត្យសុខភាពដោយសារយើងឈឺ ដល់ឆាយយើងទៅវិហ្សិតនៅណាម៉ាម្នាក់ទៅសួរសកទុកនៅណាម៉ាម្នាក់ឬក៏ហេតផលដ៏តិយទៀតជួនកាលទៅទិញដូងផឹកនៅពេតដែរពួកពេតមានលក់ដូងកោបឆ្ងាញ់ឧទាហរណ៍យ៉ាងបាទជួនកាលទៅលេងប៊ូលនៅពេតដែរលេងកីឡាលេងអីនៅពេតនេះវាវាវាជាហេតផលប៉ុន្តែ it is not the real problem it is not the real reason វាមិនមែនជាហេតផលមែនទេបងប្អូន អឺដូចខ្ញុំសួរបងប្អូនថាហេតុអីបានបងប្អូនញ៉ាំបាយញ៉ាំបាយបងប្អូនដល់ដឹងបងប្អូនឆ្លើយថាដោយសារឃ្លានមិនមែនឃ្លានទេអត់ញ៉ាំគឺស្លាប់ព្រោះតែធៀបពិតបើសិនជាបងប្អូនដឹងថាកាពិតមនុស្សយើងត្រូវការញ៉ាំដើម្បីរស់ព្រោះតែសំណួរសួរថាញ៉ាំអីបានមិនមែនតបាយទេមិនមែនតបាយទេអឺរ៉ុបគេញ៉ាំនំប៉ាំងគេអាចចូលចិត្តញ៉ាំបាយទេយើងញ៉ាំបាយ អញ្ចឹងបើសិនជាយើងដឹងមូលហេតុឲ្យច្បាស់ថាមូលហេតុអីយើងសួរខ្លួនឯងថាហេតុអីបានញ៉ាំបាយមិនមែនត្រូវតែញ៉ាំបាយទេគឺដើម្បីរសអូខេបើដើម្បីរសយើងអាចធ្វើសកម្មភាពបានច្រើនមិនមែនញ៉ាំតបាយទេញ៉ាំដំឡូងក៏រសដែរញ៉ាំក្រៅពីបាយក្រៅពីដំឡូងនំប៉័ងក៏រសដែរក្រៅពីអាបីនឹងស្អីផ្សេងក៏រសដែរ គ្រាន់តែចេះគ្រាន់តែប្រសិទ្ធភាពវាគេហៅ اف េខាងពេទ្យបាទអ្នកលោកថ្នាំឯងដឹងហ៎ពាក្យ اف េ اف េមកពី effect ហើយប្រសិទ្ធភាពបានฉ្អែតយូរបណ្ណាណាអានឹងយើងអត់ចាប់បាច់វិញទេពីពួកយើងអត់មានសិក្សាខាងអីកាយឆ្នៃอาหารខាងពេទ្យខាងអីទេបងប្អូនខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនដឹងថាមូលហេតុអីជាទូទៅបងប្អូនភាកច្រើនមែនតើខ្ញុំសន្និដ្ឋានតាមរយៈការមើល comment ថ្ងៃមិញ បងប្អូននៅមានគណិតអត់តន់អត់តន់បានស៊ីជំងឺឯងតើបពេលខ្លះជាហេតុផលធ្វើឲ្យបងប្អូនមានបញ្ហានៅក្នុងការដកស្រ ாய் បញ្ហាទី1ទី2នៅក្នុងការធ្វើការសម្រេចចិត្តអីមួយជាពិសេសនៅក្នុងការសម្រេចចិត្តដាក់គោលដៅបាទខ្ញុំសូមបកស្រាយទៀតហេតុអីបានបងប្អូនទៅរកពេទ្យហេតុអីបានបងប្អូនទៅពេទ្យបងប្អូនថាដោយសារខ្ញុំឈឺកាពិតឈឺ ມັນແມ່ນຊິឫ ස් ກົល់ໃນໃນปัญหาទេດັ່ງຊາតែບ້ອງບໍນຊື່ປ ેટ ຫຼືກໍດັ່ງຊາតែມີເຈម្រືຊນັ້ນໂດຍຂົມສູ່ບ້ອງບໍນວ່າວ່າຊັ້ນຊິໄປຊື່ບ້ອງບໍນມີເຈម្រືຊ2ອາດទៅປ ેટ ຫຼືກໍອາດទៅສະຖາກີອຸທິຫອນຈັ່ງວ່າຈັ່ງບ້ອງບໍນຖືຕາទៅປ ેટ ອັນອອດໃດໂດຍຂົມສູ່ບ້ອງບໍນວ່າແຮັດອັນບາບ້ອງບໍນຍໍາບາຍດັ່ງຊາតែບ້ອງບໍນຈ້ອງຮູ້ແມ່ນໃດ អញ្ចឹងរកអាអារឹសក៏លឹងអីឃើញដល់សារតែបងប្អូនចាំរសអញ្ចឹងបើរសអាចញ៉ាំបាយក៏បានអាចញ៉ាំនំប៉័ងក៏បានអញ្ចឹងយើងជួយគ្នាឲ្យជ្រើគ្នានឹងតិចទៀតបាទបងប្អូនកាន់តែជ្រើទៅជ្រើទៅហើយមានមានបងប្អូនណាខ្លះលបេះបដាបដាអីអត់យល់អីបដាបដាបងប្អូនអាចជឿបាទខ្ញុំអត់សង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាទេប៉ុន្តែយ៉ាងណាខ្ញុំពេញចិត្តក្នុងការចែកមេលពេលបងប្អូនទៅពេទ្យ ដោយសារតែបងប្អូនជឿពេទបងប្អូនជឿថាពេទអាចជួយបានเติបយ៉ាងទៅពេទមែនអត់បងប្អូនមិនទៅរកថ្នាំខ្មែរទេខ្ញុំនិយាយនេះមិនមែនប្រៀបធៀបពេទហើយនឹងថ្នាំខ្មែរទេខ្ញុំមិនមែនថាពេទល្អថ្នាំខ្មែរអាក្រក់ថ្នាំខ្មែរល្អពេទអាក្រក់មួយណាអ៊ីចឹងខ្ញុំអត់ចង់និយាយរឿងនោះទេខ្ញុំចង់និយាយពីថាជំនឿពេទបងប្អូនជឿបងប្អូនទៅរក ដោយសារបងប្អូនជ <elli> <energetic> <Becca lost> ឿថ no ាពេទ្យអាចជួយបានប៉ុន្តែបងប្អូនខ្លះទៀតបងប្អូនបងប្អូនដល់ទៅពេទ្យទេបងប្អូនទៅរកអ្នកផ្សេងអាចថ្នាំខ្មែរឬក៏វិធីផ្សេងពីណាចឹងហ្នឹងដែរវិធីជាបាលឯផ្សេងហ្នឹងទៅដើសាអីដើសាបងប្អូនជឿមិនដັນអញ្ចឹងឬកុលថមបំផត់គឺយើងជឿបងប្អូនគឺយើងជឿក៏ប៉ុតអឺសំណួរនេះពេលសួរហើយពេលឆ្លើយអញ្ចឹងអត់មានន័យទេអវ័យ ដែលខ្ញុំចង់ប្រាប់បងប្អូនធំជាងគេគឺពាក្យថាជឿជឿបងប្អូនជំនឿមនុស្សរស់នៅដោយសារជំនឿយើងធ្វើអីមួយដោយសារយើងជឿបងប្អូនតើរោគពេទពេទមានច្រើនណាស់ទីហ្នឹងអញ្ចឹងដែលខ្ញុំសួរនេះខ្ញុំបានសួរ specific សួរឲ្យវាជាក់លាក់ទៅទៀតទេថា អ uh, um so, ើពេតណាពេតណាចឹងទេឥឡូវយើងរំលោសំណួរមួយទៀតខ្ញុំជួងសំណួរមួយទៀតហេតុអីបានបងប្អូនទៅរោគពេតដែលបងប្អូនទៅរោគដោយសារបងប្អូនជឿទៅអត់មែនទេបាទដូចនេះបើមានបងកត់សរសៃមកដាក់90 90%ខ្មែរគឺលេបឆ្នាំតែមិនហាត់ប្រានបាទបងប្អូនបងកត់បច្ចេកមកតេបងប្អូនបងអរគុណ តើតោះក៏ថាយើងជឿហ្នឹងហើយបងប្អូនអញ្ចឹងសំខាន់អ្វីដែលខ្ញុំចង់ប្រាប់បងប្អូនថ្ងៃនេះគឺមាន2ពាក្យខ្ញុំសង្កេតមកវិញទី1ជំនឿសំដោះទី1ផ្ដោតដែលខ្ញុំមិនអនុឲ្យទីហោច្បាស់ហើយមិញហើយទី2គឺជំនឿក៏ពិតចម្លាយមួយនេះគឺជំនឿហេតុអីបានបងប្អូនទៅពេទ្យដោយសារតែបងប្អូនគិតថាពេទ្យអាចជួយយើងបានយើងគ្រាន់តែគិតទេណាខ្ញុំអត់និយាយថា ងប់ជំងឺខ្លះទៅអត់រសហ្នឹងមិនមែនចង់មានអ៊ីចឹងទេបងប្អូនពាក្យថាគិតថាខ្ញុំគិតថាដោយសារបងប្អូនគិតថាអាចជួយបានពីព្រោះយើងជឿយល់ទេបងប្អូនបងប្អូនពេលខ្លះបងប្អូនអាចប្រដាក់អាចអាចអាចឥឡូវខ្ញុំខ្ញុំនិយាយរឿងមួយទៀតប៉ុន្តែមុននិយាយសួរសិនយល់អត់ឥឡូវជួយដាក់ chess no យល់មិនយល់ឲ្យខ្ញុំតិចមក សម្សួរបងប្អូនតើញ៉ល់អត់បាននិយាយនិយាយគេអត់ញ៉ល់នឹងទៅមុខទៀតចេះទៅទៅបងប្អូនជួយខមមិនតិចមកបងប្អូនណាអត់បានចុចចូល link ក្នុង Telegram អាចជួយចុចទៅ link ដែលខ្ញុំដាក់នៅក្នុង caption ក៏ដូចជា pin ក្នុងក្នុង comment បងប្អូនយល់អីខ្ញុំបញ្យល់មិញអំពីផ្ដោតផ្ដោត focus ហើយនឹងជឿបងប្អូន បាទបងប្អូនយល់យល់ច្រើនយល់ច្រើនល្អតើបងបាទយល់តើបងអូខេអញ្ចឹងថ្ងៃនេះខ្ញុំចែកលេខបងប្អូនអំពីផ្ដោតហើយធ្វើទៅបិទតែខ្ញុំមិនបាននិយាយខ្លាំងខ្លាំងទៅលើរឿងការញ៉ាំចុកប៉ុន្តែយ៉ាងណាខ្ញុំជឿថាបងប្អូនអាចដឹងថាហេតុអីបានយើងញ៉ាំរាល់ថ្ងៃ ពីព្រោះយើងញ៉ាំញ៉ាំដើម្បីរស់ហេះបងប្អូនមិនមែនញ៉ាំដើម្បីស្អីផ្សេងទេអញ្ចឹងយើងគួរណាតែគិតថាយើងញ៉ាំអីមិនញ៉ាំអីបងប្អូនអូខេបងប្អូនយល់យល់ច្រើនមែនតើខ្ញុំខ្ញុំជូនជាកាដូមិញនេះគឺជាអ្វីដែលខ្ញុំចង់ប្រាប់2រឿងហើយធំជាងគេគឺរឿងហេតុអ្វីបងប្អូនទើបពេទ បងប្អូនទៅពេទ្យមិនមែនដោយសារបងប្អូនឈឺទេហេតុផលធំដោយសារតែបងប្អូនឈឺថាពេទ្យអាចជួយបងប្អូនបានបងប្អូនឈឺស្ដាប់ខ្ញុំឲ្យបានណាមិនមែនដោយសារបងប្អូនឈឺអាធាតពិតយើងឈឺឈឺហ្នឹងតែបើយើងអត់ឈឺពេទ្យយើងទៅពេទ្យអត់អត់ទៅទេយើងឈឺឈឺហ្នឹងបើយើងឈឺអ្នកផ្សេងឈឺធ្នាំខ្មែរឈឺធ្នាំចិនបុរាណឈឺអីចឹងទៅបងប្អូនទៅរោគធ្នាំហ្នឹងហើយបងប្អូនអត់ទៅពេទ្យទេឲ្យពេទ្យហ្នឹងទៀត ហេតុអីបានបងប្អូនទៅពេទ្យឈ្មោះកហេតុអីបានបងប្អូនទៅរកពេទ្យឈ្មោះខដឹងថាអីដឹងថាបងប្អូនជឿតោះទៅដល់ពេទ្យបងប្អូនទៅរកពេទ្យឈ្មោះខទៅពេទ្យឯណាហើយទៅរកពេទ្យឈ្មោះខហេតុអីបានបងប្អូនទៅរកពេទ្យឈ្មោះខដឹងថាជឿហើយតើបងប្អូនជឿហើយចង់ពេទ្យវះពពាណក៏បានដែរចង់ពេទ្យឲ្យថ្នាំអត់ចាំបាច់ទៅពន្យល់ទេថាថ្នាំហ្នឹងប៉ះបលអីក្លាអាចទេជឿពេទ្យមក អានវិធានតូនជាមួយនឹងមួយទៀតគឺក្រុមសរដ្ឋពេទ្យទៀតហើយបន្តែខ្ញុំអត់និយាយរឿងពេទ្យទេខ្ញុំគ្រាន់ចង់ប្រាប់បងប្អូនថាជឿដោយសារតែយើងជឿយើងសុខចិត្តបកលខ្លួនយើងហ្នឹងឲ្យគេឲ្យគេប្រើថ្នាំមកសេរីមែនទេបងប្អូនរហូតដល់ពេលខ្លះវាកាត់ឬក៏ធ្វើនេះធ្វើនោះទៀតបន្តែសាកបងប្អូនអត់ជឿមើលគ្រាន់តែគេប៉ះដៃតិចឲ្យប៉ះផងសិសៗអ្ហិចិញធាក់គេទៀតហើយសរុយនិយាយលេងទេបងប្អូនណាបាទបន្តែដោយសារយើងជឿបងប្អូន ហើយពេលខ្លះបងប្អូនដឹងមិនយ៉ាងជំងឺខ្លះត្រូវការខ្ញុំត្រូវការអាក្រាតកាយទៀតម៉មម៉មឲ្យគេអាក្រាតកាយយើងអត់ទាំងប្រុសទាំងស្រីខ្ញុំក៏ខ្ញុំចេះខ្មាស់ដែរព្រោះតែដោយសារអីដោយសារជឿជឿថាមិនជឿថាគេអាចជួយយើងបានឬក៏គេភិររយច្រើនគេនឹងអាចជួយយើងបានមែនទេបងប្អូនជឿបងប្អូនបងប្អូនចាប់ពីពេលនេះតទៅស្កល់ពាក្យ1បដោត2ជឿ ពីនេះបងប្អូនយល់កាន់តែជ្រៅបន្តិចទៀតវាធ្វើឲ្យបងប្អូននឹងយល់អំពីជីវិតបងប្អូនកាន់តែច្រើនវាធ្វើឲ្យបងប្អូននឹងអាចបើកបေါ်ជីវិតមួយនេះកាន់តែប្រសើរទោះស្ថិតនៅក្នុងផ្លូវរលកក៏ដោយពីព្រោះផ្លូវបើកបေါ်អត់ចេះស្រួល100%ទេព្រោះតែយ៉ាងណាស់ថ្ងៃនេះខ្ញុំសូមផ្ដល់ជាឧទាហរណ៍ប៉ុណ្ណឹងចុះហើយខ្ញុំគ្រាន់តែសង្ឃឹមថាបងប្អូនយល់អំពីអ្វីដែលខ្ញុំនឹងនិយាយ ហើយគាត់ពាក្យ២នឹងຕົកនៅកន្លែងណាមួយពេលទំនេរយកវាមកគិតផ្ដោតហើយនឹងជឿមានថ្ងៃណាមួយទៀតខ្ញុំនឹងនិយាយអំពីពាក្យនឹងភាសាទៀតឬក៏ចរើនដងទៀតដើម្បីឲ្យបងប្អូនយល់អំពីជ្រុងផ្សេងទៀតដែលធ្វើឲ្យបងប្អូននឹងកាន់តែមានកម្រិតឲ្យឲ្យឲ្យគេហៅគេហៅស្អីទេរោពាក្យមិនឃើញគេកាន់តែមានរំងត់ប៉ណ្ណឹងបានហ្នឹងនិយាយជ្រើនពេកក្នុងខោ បងប្អូនកុំភ្លេចណាណាអត់ចូលចូលក្រុម Telegram អាចចូលចូលទៅហើយមួយទៀតបងប្អូនណាបងប្អូនណាអត់តានបាន share ជួយ share ឲ្យផងខ្ញុំសូមលើកទៅទីហោមួយផ្សេងទៀតដែលដាច់ដライពីពាកពីមិញប៉ុន្តែវា support ជាមួយនឹងពាកចុងក្រោយដែលខ្ញុំនិយាយគឺជឿជឿថាគេអាចធ្វើបានមិនមែនមានថាគេនឹងអាចធ្វើបានទេគឺយើងគ្រាន់តែជឿខ្ញុំលើក ខ្ញុំលើកឧទាហរណ៍មួយនេះចំណាញ់មែនតែនបងប្អូនចូលអីក៏ត្រូវឧទាហរណ៍មួយនេះលោសាច់ជាងគេបងប្អូនត្រៀមខ្លួនហើយនៅត្រៀមខ្លួនហើយប្រាប់ខ្ញុំខ្ញុំនិយាយបដោតបោកឈ្មោះបានសម្រេចអឺបដោតបោកនឹងឈ្មោះអត់តាន់បានសម្រេចអីបងបង you can អត់តាន់សម្រេចអី ប៉ុន្តែយ៉ាងណាខ្ញុំអរគុណសម្រាប់ការសរសេរហើយវាជាសញ្ញាមួយដែលប្រាប់ខ្ញុំថាបងចាប់ដើមស្កល់ពាកហ្នឹងក៏ពិតពាកសម្រេចមនុស្សស្កល់ច្រើនដែរហើយអ្នកណាក៏ចង់សម្រេចដែរប៉ុន្តែទីមួយមានជឿទីពីរមានផ្ដោតផ្ដោតតែត្រូវទី3មានប៉ុន្តែអត់នរប្រាប់ឯងចាប់ភាកក្រោយអ្នកណាអត់ចុចលាច់ភេកលាច់ភេកមួយដើម្បីកុំឲ្យខកខាននៅក្នុងការទទួលចំណេះដឹងផ្សេងៗទៀត បងប្អូនត្រៀមខ្លួននៅក្នុងការស្ដាប់នៅកាដូចំក្រោយហើយនៅឬក៏យើងស្ដាប់ប៉ុណ្្នឹងសិនហើយចាំពេលក្រោយបងប្អូនអាចជួយប្រាប់ខ្ញុំតិចបងប្អូនចង់ចង់ចង់ស្ដាប់ឥឡូវអត់ឥឡូវខ្ញុំសួរបងប្អូនវិញចង់ស្ដាប់ឥឡូវអត់ព្រោះអាចធុញណាបើធុញអានឹងយើងប្រហែលមិនចោះបើតែបើថាអាចអនុញ្ញាតឲ្យខ្ញុំនិយាយខ្ញុំនិយាយបងប្អូនចុចចុច link កន្លែងណាមាននៅក្នុង caption caption ណាឬក៏នៅក្នុង comment ខ្ញុំ pin ណាអាចពេលចប់ live ចាំចុចក៏បានដែរលៀងហុងបាទ ចូលទៅក្នុងក្រុម Telegram បងប្អូនខ្ញុំមានកាដូពិសេសមួយទៀតខ្ញុំមិនដឹងថាបងប្អូនអនុញ្ញាតឲ្យខ្ញុំនិយាយអត់ទេនេះអាចជួយប្រាប់ខ្ញុំបន្តិចបងប្អូនបងប្អូនអនុញ្ញាតឲ្យខ្ញុំនិយាយអត់ខ្ញុំមានកាដូពិសេសមួយទៀតអឺ I got check up ចង់ម៉ែចង់ស្ដាប់ហៅលូវឯង អេចាំថ្ងៃក្រោយដឹងសួស្តីស្មីរសុំមិនទៅមកក្រោយគេចាំមើលវីដេអូនេះសាលឡើងវិញស្មីឲ្យវាជួយស្មីបាននៅក្នុងការគ្រប់គ្រងសាលាបាល់ស្មីដែរចង់ស្ដារបលូវអីអេចាំថ្ងៃក្រោយដឹងពួកយប់ហ្នឹងហើយមិញនេះខ្ញុំសន្យាមួយបងប្អូនថាញ៉ៃតែមួយ প্লে តទេឥឡូវដូចចូលចិត្តមួយម៉ោងដែរហើយចិត្តម៉ៅបងប្អូនណាត្រូវហេស្មីសົບទុកធម្មតាស្មីអរគុណ ចង់ស្ដាប់បន្តណាឥឡូវខ្ញុំសូមមើលខមមិនពីបីទៀតមើលខ្លាច់ខ្លែងបងប្អូនចង់តែ3 4នាក់ហើយខ្ញុំនិយាយទៅខ្លាច់អ្នកផ្សេងខឹងណាមើល4ចង់មួយនាក់មើលខ្ញុំសូមមើលតិចមើលចង់មួយនាក់ជួយសໄລកូនចង់ស្ដាប់លើហ៎បើឥឡូវសូម10នាក់ទៀតមើលបងប្អូនពួកគ្នាលឹង100នេះឯងចង់តែ3នាក់ណា អឺដូចជាអូចិត្តមួយម៉ោងហើយបងប្អូនអើយអាបានមួយចង់បានអ្នកមើលឧបធីហោមួយនេះលោសិចមែនតើប៉ុន្តែអត់និយាយចង់ដឹងបងប្អូនចង់ស្ដាប់អត់ចង់ករុណាចង់ផលនាក៏ចង់អីយ៉ាអឺម៉ាមីឆេងគុណចង់ស្ដាប់ដែរ ជាងផនិតជាងបារាំងតោះឥឡូវបំពេញដំណងបងប្អូនណាហើយអធិស្ស្រ័យបងប្អូនណាព្រោះលឺម៉ោងតិចហើយប៉ុន្តែដសារបងប្អូនខ្លួនឯងទេមិនមែនជាកំហុសខ្ញុំទេខ្ញុំថាយ៉ាងនេះជួបបងប្អូនតែកន្លះម៉ោងហើយខ្ញុំប្រាប់បងប្អូនមិនឲ្យដែរហើយសម្រាប់បងប្អូនណាដែលអត់ទាន់បានចុច link ចូលទៅក្នុងក្រុម Telegram ចាំចុចផងដើម្បីទទួលបានព័ត៌មានពិសេសពីវិយកសិក្សាហើយមួយទៀតអត់ទាន់បាន like page ដាក់ស៊ីហ្វឺដាក់ផងហើយ share video នេះផងហើយអ្នកណាដែលមិនទាន់បានស្ដាប់នៅអវ័យរបស់ខ្ញុំនិយាយពី ពីមុនមិញនេះ40នាទីជាងនេះគឺសំខាន់មែនតើឃើញឃើញតម្លៃឃើញអឺក៏សួរឃើញ Comment អត់តោះឥឡូវបងប្អូនខ្ញុំនិយាយខ្ញុំនិយាយបងប្អូនតាអរគុណបងប្អូនដែលអនុញ្ញាតឲ្យខ្ញុំនិយាយពីពេលវេលាបងប្អូនមិនចេះទៅយកបានទេហើយបងប្អូនឲ្យពេលមកខ្ញុំគឺជាកិត្តិយសមែនតើចិត្ត100នាក់បងប្អូនណាខ្ញុំសួរបងប្អូនមួយបងប្អូនឆ្លើយឲ្យត្រូវត្រៀមត្រៀមឆ្លើយសំណួររបស់ខ្ញុំអឺ មានសັບមានសัตว์ស្លាប់4ក្បាលຕົ້ມនៅលើ மேச்ச ើមានសัตว์ស្លាប់4ក្បាលຕົ້ມនៅលើ மேச்ச ើតម្រៀបគ្នានៅលើ மேச்ச ើមានសัตว์ស្លាប់1នៅក្នុងចំណោម4ហ្នឹងសម្រាប់ចិត្តថាโหลดចុះពីលើ மேச்ச ើថាតើមានសัตว์ស្លាប់ប្រមាណ សានៅលើ மே ជើខ្ញុំនិយាយមិនសារទៀតមានសัตว์ស្លាប់4នៅຕົមនៅលើ மே ជើហើយមានសัตว์ស្លាប់1សម្រាប់ចិត្តថាហក់ចាញ់ពី மே ជើហ្នឹងសំនួរសួរថាតើតាមានសัตว์ស្លាប់ប្រមាណសល់នៅលើ மே ជើបងប្អូនជួយឆ្លើយខ្ញុំតិចមកតោះរងចាំស្ដាប់បាទតាឃើញខមមិនតាស ोम តាស ोम យ៉ាងហ្នឹងខ្ញុំអានត្រូវទេ ស ਾਲ ប្រមាណបងប្អូនមានសัตว์ស្លាប់4ទុំនៅលើមេឈើហើយមាន1សម្រាប់ចាប់តាហក់ចាញ់ពីលើមេឈើហក់តាហក់យើងអត់ចាំបាច់និយាយទៀតទេសំនួរសួរថាស ਾਲ សัตว์ស្លាប់ប្រមាណនៅលើមេឈើបាទមានបងប្អូនឆ្លើយថា4ស្ដាប់ខ្ញុំមកច្បាស់ស ਾਲ 3ជិគុនមានសัตว์ស្លាប់4ទុំនៅលើមេឈើ ហើយសត្វស្លាប1នៅក្នុងចំណោមសត្វស្លាបទាំង4ហ្នឹងសម្រាប់ចាត់ហោះហោះចេញពីមេជ្រឿហ្នឹងថាតើមានសត្វស្លាបប្រមាណនៅសល់នៅលើមេជ្រឿហ្នឹងបាទមាន2 3 4 0អញ្ចឹងទៅតែមានអ្នកឆ្ល lãi 3ដូចច្រើនបាទបាទភិសៈ4ការណៈ3ចាត់ឈុន3នីស្រស់3បាទ បងប្អូនខ្ញុំអានខមមិនបងប្អូនមានសត្វស្លាប់4ទំនៅលើមេឈើប៉ុន្តែមានសត្វស្លាប់1នៅក្នុងចំណោមនេះគឺសម្រាប់ចិត្តហោះចេញពីមេឈើហ្នឹងថាតើនៅសល់សត្វស្លាប់ប្រហែលទំលើមេឈើ3 4 0សល់1ទេបាទ0បាទបាទបងប្អូនឆ្លើយអឺ3ច្រើនមែនតែនហើយបន្តមកទៀត4បងប្អូនបាទអឺ ខ្ញុំចង់ប្រាប់បងប្អូនថាពេលខ្លះបងប្អូនចង់ចង់ច្រើនេះមែនទេរាល់ថ្ងៃនេះបងប្អូនចង់ចង់នេះចង់នោះខ្ញុំចង់ចេះខ្ញុំចង់បានអានេះខ្ញុំចង់ទៅដល់កន្លែងនេះចង់មែនទេថ្ងៃនេះបងប្អូនចង់មួយស្អែកឡើងបងប្អូនចង់អាផ្សេងមួយទៀតឬក៏ថ្ងៃនេះបងប្អូនចង់អាហ្នឹងស្អែកឡើងបងប្អូនចង់មួយទៀតបន្ថែមពីលើពីរបងប្អូនខ្ញុំប្រាប់បងប្អូនថាមនុស្សទៅទួលផល អំពីសកម្មភាពມັນមិនមែនអ្វីដែលបងប្អូនចេះទេស្ដាប់ខ្ញុំមកច្បាស់មនុស្សទទួលស្គាល់សមតពទទួលផលអំពីសកម្មភាពអំពីអ្វីដែលយើងធ្វើມັນមិនមែនអំពីអ្វីដែលបងប្អូនចេះទេអឺមេរៀនដែលខ្ញុំចង់ឲ្យបងប្អូនច្រើនខ្លាំងជាងគេនៅក្នុងឧទាហរណ៍មួយនេះមានបងប្អូនមួយចំនួនរៀននោះរៀនប៉ុន្តែក៏ដល់ដែល អត់ដែលយកមកប្រាទេដរសားតែគាត់គិតថាគាត់គិតរឿងពីរអាចទី1អត់តន់ដល់ពេលបន្តែរៀនម៉ែអើឲ្យរៀននិយាយភាសាសាមញ្ញរៀនមែនតើប៉ុន្តែអត់យកមកប្រាដរសားតែទី1គាត់គិតថាអត់តន់ដល់ពេលតោះនេះបងប្អូនបាទហើយទី2គាត់យល់ច្បាស់ថារៀនកាន់តែចេះផលបានកាន់តែច្រើន ផលបានកាន់តែច្រើនលូត្រាតែយើងធ្វើសកម្មភាព។បងប្អូនយល់ទេ?មិនដកគ្លៀរចេញពីសັດបន្តិចណាហើយតិចទៀតខ្ញុំទាញមកមុនចូលសັດវិញ។ខ្ញុំនិយាយភាសាទៀតណា។បងប្អូនទទួលបានផលពីអវ័យដែលយើងធ្វើមិនមែនពីអវ័យដែលយើងចេះទេ។អ្នកខ្លះរៀនច្រើនមែនទេ?ហើយកំពុងតែរៀន។គាត់អត់ធ្វើសកម្មភាពអីទេ។ដោយសារតែគាត់គិតថាអត់តន់ដល់ពេល។សមត្ថភាពវិជ្ជាគុណគាត់អត់តន់ដល់កម្រិត។ ចឹងគាត់អាចចូលប្រលោកក្នុងពិភពគុណនេះអានឹងទី1គាត់អាចគិតអញ្ចឹងទី2គាត់គិតថាបាទទី1គាត់អាចគិតថាអឺវាអត់តនដល់ពេលហើយទី2គាត់យល់ច្បាស់ថាឲ្យតែគាត់ចេះច្រើនទៅគាត់បានច្រើនណាបាទបងប្អូនចេះច្រើនតាល់តែយើងយកទៅធ្វើมันបានច្រើនក្កេះមកសាត់ស្លាប់វិញសំនួរខ្ញុំសួរមិញនេះមានបងប្អូនឆ្លើយត្រូវមិនអត់ទេ ហើយខ្ញុំខ្ញុំអាចដឹងថាបងប្អូនអាចមូលហេតុឯងបានឆ្លើយត្រូវខ្ញុំដឹងប៉ុន្តែមានបងប្អូនខ្លះឆ្លើយអត់ត្រូវទេបងប្អូនសัตว์ស្លាប់4ទុំនៅលើមេឈើមានសัตว์ស្លាប់1សម្រាប់ចិត្តហោះចាញ់ពីមេឈើហ្នឹងសំណួរខ្ញុំសួរថាមានសัตว์ស្លាប់ប្រមាណនៅសារលើមេឈើគឺមាន4មូលហេតុដោយសារតែសត្វស្លាប់1នៅក្នុង4ហ្នឹងគឺគ្រាន់តែសម្រាប់ចិត្តទេ គ្រាន់តែសម្ដេចចិត្តទេអត់ទាន់បានហោះនៅឡើយទេអញ្ចឹងមានន័យថាមាន4នៅសល់នៅលើ மே ជើអឺចម្លើយវាអត់លូសិចខ្លាំងពេកទេរហូតដល់បងប្អូនដឹងថារឿង Behind The Sin ទីក្រោយខ្នងវាគឺអីគឺជាអ្វីដែលខ្ញុំបានប្រាប់ទៅបងប្អូនបងប្អូនចង់ច្រើនមែនតើប៉ុន្តែបងប្អូនអត់ធ្វើសកម្មភាពបងប្អូនរៀនច្រើនមែនតើ ប៉ុន្តែបងប្អូនអត់ធ្វើសកម្មភាពបងប្អូនមានក្តីសបិនច្រើនមែនតើប៉ុន្តែបងប្អូនអត់មានសកម្មភាពនោះវាគ្រាន់តែជាក្តីសបិនពេលរាត្រីទេវាគ្រាន់តែជា wish W I S H កាពងខាន់ណពងឯងបងប្អូនសัตว์ស្លាប់មួយនឹងគឺគ្រាន់តែចង់សម្រាប់ចិត្តសម្រាប់ចិត្ត អត uh, ់តន់ទៅដល់ហើយទេចឹងដល់ស ਾਲ 4ដែរយល់របស់បងប្អូនណាតោះឥឡូវបងប្អូនមកអ្នកយល់អាក្រោយនេះពិសេសហ៎បងប្អូនបោះអាចសុំសុំដឹងពីមតិបងប្អូនតិចមើលបងប្អូនអាចពិសេសហ៎ហើយអឺពិសេសហើយយល់ហើយបងប្អូនហើយសុំសុំអានខមមិនបងប្អូនតើអាចអាចជួយសរសេរខ្ញុំតិច បាទបើតៃឆេងគុណឯងមិញឆ្លើយតែ3ដែរគ្រឿងឆេងគុណឆ្លើយ3ច្បាស់ក្លែង Yeah I know okay បងប្អូនឯក្រោយមិញពិសេសហ៎បងប្អូនហើយចង់បានណាពិសេសមួយទៀតទេបងប្អូនខ្ញុំនឹងសอลពិសេសមួយទៀតមក ហ evet, um, um, uh, mm. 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 េញ mm. ុ yeah. e ំញុំសួរតែពិសេសអត់ឥឡូវនេះបងប្អូនហើយមួយទៀតចង់បានតែពិសេសមួយទៀតអត់បាទឥឡូវមក9:15នាទីណាបងប្អូនយូរហើយណាយូរទៅយូរទៅណាមកម៉ៅណាបាទ very special បងប្អូនចង់បានតែពិសេសគាត់តែគិតតែមិនបានធ្វើសកម្មភាពដំណែតក្រាន់តែគិតហើយមិនធ្វើសកម្មភាពអត់បានផលទេក្រាន់តែចេះអត់យកទៅប្រាអត់បានផលទេ ស្តាប់អណ្ងហើយបានមែនទេណាបាទខ្ញុំមានរឿងពិសេសមួយទៀតប៉ុន្តែមិនដឹងថាបងប្អូនចង់ដឹងអត់ទេនេះព្រោះវាយូរមែនតேណានេះចាំមើលខ្ញុំមើលវាហ្មត់ម៉ៅហ៎នេះដូចចូលមួយម៉ៅហ៎នេះហូមួយម៉ៅហ៎បងប្អូនកុម្ភៈកុម្ភៈថាចង់ចង់ស្ដាប់ពិសេសមួយទៀតអឺឲ្យតែពិសេសទៅចង់ចង់ឲ្យចង់ពេជ្រហ៎ គ្រាន់តែឯងអោជួយ share នឹងមិន share ហ្នឹងវាពិចចង់ចង់បាននោះចង់តើឥឡូវឥឡូវអ្នកដែលចង់ចង់នោះមើល share video ម្នាក់មួយមើលបងប្អូនបងប្អូនកុំកុំតាមរបៀបចង់បានតែចំណេញបាទកុំតាមរបៀបចង់បានតែចំណេញអាគេគេអោនោះនិយាយចង់បានតែបើគេសុំមកជួយវិញអត់ជួយគេទេ ទៅចឹងអត់ការទេបងប្អូនអានេះវាជាតម្លប់របស់បងប្អូនមួយអាចថ្ងៃក្រោយមានបញ្ហាបងប្អូនបាទរោគស៊ីរោគអីយើងចង់ចង់បើចូលចូលអាចមានចេញសតអត់ការទេយើងត្រូវធ្វើធ្វើអីមុនសិន you got to do something before you get something ត្រូវធ្វើអីមុនសិនដើម្បីយើងធ្វើបានអីមួយចង់បងប្អូនម្មិនថាចង់បងប្អូនសាត់ស្លាប់ម្មិនគ្រាន់តែសម្រាប់ចិត្តទៅហត់ហេះណាបើតែអត់ហត់ហេះ បងប្អូនគាត់ណជះហើយណាបើតើអត់ធ្វើអត់បានទេហើយបងប្អូនគាត់ណចង់បងប្អូនអាចធ្វើសកម្មភាពគាត់បានដែរអឺបងប្អូនហើយតោះឥឡូវខ្ញុំចេះថាបងប្អូននរណាយប់ហើយហើយខ្ញុំរៀបអស់កម្លាំងដែរហើយធ្វើការពេញមួយថ្ងៃហើយអញ្ចឹងយើងអាចជួបគ្នាពេលក្រោយខ្ញុំមានរឿងពិសេសមួយទៀតទៀតបន្តទៅហើយ កាន់តែពិតជានឹងទៅទៀតគឺនិយាយស្មោះត្រង់ខ្ញុំអត់មានគម្រោងចាយចាយរឿងហ្នឹងឡើយទេហើយខ្ញុំអរគុណសម្រាប់បងប្អូនដែលបានចូលចិត្ត Like Share វីដេអូហ្មងប៉ុន្មានអ្នកទៀតហើយខ្ញុំមិនបោកបងប្អូនប្រៅទេព្រោះតែបងប្អូនគួរតែដឹងថាយើងគួរធ្វើអីដើម្បីតបស្នងគ្នាទៅវិញទៅមកហើយមួយទៀតបងប្អូនណាអត់ទាន់បានចុចចូល Link Telegram ជួយចុចទៅនៅក្នុង Link ក៏មាននៅក្នុងសំតោនៅក្នុង Description ក៏មាននៅក្នុង Comment ក៏មានហើយ Like Page ដាក់ Save First ជួបគ្នាពេលក្រោយដែលបងប្អូននឹងទទួលបាន អាកន្ទលឹះខ្លីៗនឹងបន្តទៀតចឹងថ្ងៃនេះខ្ញុំសុំសង្ខេបមកវិញគឺខ្ញុំបដោលជូននៅពាកពីរចំចំទីមួយគឺបដោលទីពីរគឺចំភ្លេចបាទណាបដោតហើយនឹងទីពីរគឺគួយគេបងប្អូនញោមភ្លេចមែនតើអញ្ចឹងជួយសង្ខេបនេះទីសិនកំដរតណាម៉េចម៉េចនេះយើងជិះនេះអីខ្លះពាកកន្ទលឹះទីមួយបដោតទីពីរអីគេបងប្អូនភ្លេចហើយ ជាអរគុណណាស់ហើយចង់ក្រោយមិញគ្រាន់គ្រាន់តែជាឧទាហរណ៍ឧទាហរណ៍ case 1ជូនបងប្អូនដើម្បីជាកដោសម្រាប់រាត្រីនេះអរគុណបងប្អូនខ្ញុំមានប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការចំណាយពេលវេលាជាមួយខ្ញុំអរគុណសម្រាប់បងប្អូនដែលតែងតែគ្រប់គ្រងហើយអ្នកដែលសរសេរចម្លើយចូលទៅក្នុងផុសដែលខ្ញុំផុសទាំងគ្រប់ប្រភពទាំងអស់មានក្នុងពី account ខ្ញុំទាំងពី page គ្រប់ប្រ মানে page ហ្នឹង ខ្ញុំសង្ឃឹមថាបងប្អូនអាចឮពីអ្វីដែលខ្ញុំបកស្រាយហើយយកវាទៅប្រើប្រាស់នៅក្នុងជីវិតរបស់បងប្អូនរីករាយខ្លួន។អ្នកណាតอมបានចុច Join Telegram ចុចឲ្យហើយប្រយ័ត្នស្ដាយក្រោយពីព្រោះយើងអាចមាន Promotion ពិសេសតាក់ទងជាមួយនឹងវគ្គសិក្សា។អរគុណបងប្អូនជម្រាបលា។ Bye bye ។ចាក់ចម្រៀងហើយស្ដាប់មួយសិនតោះបងប្អូនចេញបរាដាទៅខ្ញុំមិនដេញទេតែដល់មកហើយ។អឺ ជេម <experiences> បោន pues លាល like ាល pues ាប like ៉ុណ្ well, ្នឹងហើយបាយបាយតោះខ្ញុំងើបទៅដើរលើបាយបាយ